ទៅទីនេះកម្មវិធីយើងខ្ញុំសូមនាំចំណីអារម្មណ៍របស់ទូរទស្សន៍ជំនាញទាំងអស់មកទស្សនានៅខុនផាក់ផេងបាទអញ្ចឹងខុនផាក់ផេងនេះគឺជារមណីយដ្ឋានធម្មជាតិមួយដែលជាល្បាក់បាទនៃទន្លេមេគង្គបាទអញ្ចឹងគឺល្បាក់នេះគឺភ្ជាប់បាទនៃទន្លេមេគង្គក្រោមរវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមខនិចជាមួយនឹងទន្លេមេគង្គលើនៃប្រទេសឡាវប្រទេសវៀតប្រទេសឡាវបាទប្រទេសឡាវប្រទេសថៃបាទប្រទេសភូមានិងប្រទេសចិនបាទអញ្